ខ្ញុំឃើញអាណិតវាឃើញតែលើកចង់ក្រោយចង់ក្រោយចង់មកពាន់ដងហើយតែឲ្យវាឥឡូវឲ្យលើតាក់ស៊ីឲ្យវាទៅហ្មងគាត់ដងឲ្យលើវាមកវាយកតបាត់ចែកផឹកស៊ីមកដល់បាច់ចែកផឹកស៊ីកុហកចែកកុហកចុះបាទកុហកគេឥឡូវវាសោះតែលួចលួចលួចអីគេអាណាណៃប៉ប៉ាប៉ប៉ិញហ្នឹងហើយជាយូរទៅអានេះខ្ញុំឃើញអាណិតតែសារបស់ខ្ញុំមិនជាប់កម្មពីទេវិជ្ជាមិនឥឡូវឲ្យផុតកម្មផុតពីឥឡូវតបាត់ហ្នឹងទៅចុះ